Bạnសូមស្វាគមន៍មកកាន់ Channel ML Media ជួបគ្នាសាយថ្មីនៅក្នុងវីដេអូបន្តទៀតគឺខ្ញុំនឹងបង្ហាញជូនបងប្អូនពីរបៀបនៃការបង្កើតទៅលើ sequence បាទអញ្ចឹងនៅក្នុងវីដេអូមុននោះខ្ញុំបានបង្ហាញជូនបងប្អូនពីរបៀបនៃការបង្កើត project ដំបូងបាទនៅពេលដែលយើងបើកទៅលើកម្មវិធី Adobe Premiere Pro របស់យើងមកគឺវាអត់ទាន់មានចេញទៅលើផ្ទាំងបែបហ្នឹងទេអញ្ចឹងមុននឹងយើងបានផ្ទាំងបែបហ្នឹងយើងត្រូវបង្កើតសិនបាទអញ្ចឹងនៅក្នុងចំណុចមួយនេះគឺយើងមានផ្ទាំងproject យើងស្រាប់ហើយអញ្ចឹងបងប្អូនចង់បង្កើតមួយទៀតទៅលើ project ដោយមិនបាច់ចាំចូលទៅបើកកម្មវិធីយើងនៅកម្រិតដំបូងបាទមានន័យថានៅពេលដែលយើងចាប់ដើមដំបូងបាទអញ្ចឹងនៅចំណុចហ្នឹងបងប្អូនគ្រាន់តែចូលកន្លែង file បាទបន្តមកទៀតយើងយកពាក្យ new បាទហើយយើងរើសទៅលើ project អូខេបាទនៅក្នុងចំណុចហ្នឹងបងប្អូនគ្រាន់តែសរសេរឈ្មោះដូចក្នុងវីដេអូមុនដែរបាទអញ្ចឹងរបៀបនៃការ save របៀបផ្សេងឈ្មោះរបៀបដាក់ទីតាំងហើយរបៀបនៃការជ្រើសរើសទៅលើdisplay format display បាទ stereo ឬក៏យើងទៅលើ capture format បាទអញ្ចឹងចំណុចកន្លែងហ្នឹងខ្ញុំគ្រាន់តែបង្ហាញថាបើសិនជាយើងអត់ទាន់បើកលើផ្ទាំងកម្មវិធីរបស់យើងមកយើងអត់ទាន់មានអ្វីទេយើងអាចបង្កើតតាមមួយរបៀបហើយបើសិនជាយើងបើកមកយើងបង្កើតហើយយើងចូលទៅបើកកម្មវិធីយើងហើយយើងចង់បង្កើត project មួយទៀតអញ្ចឹងយើងអាចចូលវិធីមួយទៀតគឺពីរបៀបដែលបងប្អូនអាចធ្វើការបង្កើតទៅលើ project ថ្មីរបស់យើងបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំមកធ្វើការបង្កើតម្ដងទៀតទេដោយសារខ្ញុំមានហើយអញ្ចឹងខ្ញុំគ្រាន់តែបង្ហាញពីរបៀបទី2ដែលក្នុងងាយស្រួលក្នុងការបង្កើតបាទអញ្ចឹងកុំឲ្យខាតពេលយើងចូលទៅក្នុងការបង្កើតsequence របស់យើងវិញបាទអញ្ចឹងដើម្បីបង្កើត sequence ខ្ញុំនឹងបង្ហាញថា sequence គេធ្វើអ្វីខ្លះ sequence គឺជាការគ្រប់គ្រងទៅលើវីដេអូរបស់យើងបាទមានដូចជាទៅលើ track សំឡេង track វីដេអូបាទទៅលើអ្វីផ្សេងៗជាច្រើនទៀតដែលយើងអាចធ្វើការគ្រប់គ្រងនៅលើវីដេអូរបស់យើងបានបាទអញ្ចឹងយើងចូលទៅក្នុង new item នេះមកដើម្បីធ្វើការបង្កើតទៅលើsequence របស់យើងបាទបងចុចនេះនឹងមកបាទអញ្ចឹងនៅពេលដែលយើងចុចទៅលើ sequence ហ្នឹងគឺវាចេញតម្រងបែបហ្នឹងឲ្យយើងឃើញហើយឬក៏មួយចំណុចទៀតបងប្អូនអាចចុចលើពាក្យ file ហើយពាក្យ new តើបងប្អូនជ្រើសរើសពីលើចុះក្រោមយកទី3បាទគឺនឹងចេញបានដូចគ្នាតម្រងដូចបាញ់ដែរហើយតមកទៀតបងប្អូនអាចចុចទៅលើ control អក្សរ N គឺងាយស្រួលជាងបងប្អូនធ្វើការជ្រើសរើសទៅលើពីចំណុចដំបូងឬក៏យើងអាចយកទៅលើ new item នេះក៏បានដែរងាយស្រួលលឿនជាង control អក្សរ N ឬក៏ចូលក្នុង file បាទបែបហ្នឹងមកហើយយើងយកពាក្យ sequence បាទអញ្ចឹងនៅពេលដែលយើងចុចត្រង់ new item មកវានឹងចេញ sequence preset បាទអញ្ចឹង sequence preset គឺវាជា sequence ដែលគេធ្វើការតឡើងឲ្យស្រាប់មានស្រាប់នៅក្នុងtemplate របស់កម្មវិធីរបស់យើងបាទអញ្ចឹងខាងក្រោមនេះគឺមាន available preset អញ្ចឹង available preset មានន័យថាជាផ្ទាំងដែលគេឲ្យស្រាប់ជាដែលយើងអាចយកមកប្រើប្រាស់នៅក្នុងកម្មវិធីរបស់យើងដែលយើងអាចកាត់តបាទអញ្ចឹងដែលនឹងខ្ញុំបញ្ជាក់ផងដែរគឺនៅពេលដែលយើងជ្រើសរើសទៅលើ preset របស់គេអញ្ចឹងយើងអាចធ្វើការកែទៅលើទំហំលើຂະຫນາດទៅលើតម្រងអីផ្សេងទេគឺយើងអាចយករបស់គេមកប្រើតែម្ដងបាទបន្តមកទៀតបងប្អូនចង់បានទៅលើកម្រិត preset មួយណាឧទាហរណ៍ថា preset ROI ជាស្រ័យគឺ ROI ឬក៏ RVC បាទ Instra ឬក៏មានទៅលើ preset ជាច្រើនទៀតដែលគេកំណត់នៅក្នុងហ្នឹងបាទអញ្ចឹងយើងចូលរើសទៅលើ preset ROI នេះមួយមកហើយយើងចុចទៅលើ fill នេះមានន័យថាទៅលើសញ្ញាព្រួយនឹងមកចុចចំមកវានឹងតម្លាក់មកក្រោមទៀតហើយគឺវាមានតម្រងបែបហ្នឹងទៀតអញ្ចឹងវាមាន2ចំណុចទៀតគឺមាន 18p គឺកម្រិត Full HD ហើយ 2880p គឺ 2K បាទហើយបើសិនជាយើងចង់បាន Full HD បងប្អូនចុចនៅក្នុងសញ្ញាព្រួយនឹងតម្លាក់មកទៀតមកបាទអញ្ចឹងនៅក្នុង 1080p Full HD ហ្នឹងគឺវាមានកម្រិតទៅលើ preset របស់គេនៅក្នុងហ្នឹងមានច្រើនទៀតបាទ
អញ្ចឹងវាមានទៅលើ18មានន័យថា A O O I 18 P គឺ23.97គឺ24 frame ហ្នឹងហើយឬក៏យើងអាចជ្រើសរើសទៅលើ24 frame 25ឬក៏29.97ឬក៏30 frame បាទអញ្ចឹងចំពោះយើងធ្វើជាវីដេអូបទចម្រៀងវីដេអូធម្មតាអញ្ចឹងយើងជ្រើសរើសទៅលើទំហំណាframe ប៉ុណ្ណឹងទៅគឺបានហើយធម្មតាយើងអាចធ្វើបានបាទឬក៏បងប្អូនចង់បានទៅលើទំហំដែលយើងធ្វើជាវីដេអូខ្នាតជាងធំឬក៏ចង់ធ្វើវីដេអូដែលមានលក្ខណៈលឿនយឺត slow motion អីចឹងយើងអាចជ្រើសរើសទៅលើ preset ណាមួយដែលវាមាន frame rate ធំបាទអញ្ចឹងមានន័យថានៅពេលដែល frame rate កាន់តែធំវីដេអូយើងក៏ដើរវារៀងយឺតឬក៏អាចថា slow បាទអញ្ចឹងនៅក្នុង frame ហ្នឹងខ្ញុំនឹងបង្ហាញថា frame ហ្នឹងគឺជាអ្វីបាទអញ្ចឹង frame គឺជាកម្រិតនៃការដើរទៅលើវីដេអូរបស់យើងនៅក្នុងឧទាហរណ៍ថាយើងយក24 frame ហ្នឹងអញ្ចឹងនៅក្នុង24 frame នៅវីដេអូរបស់យើងនៅពេលដែលវាដើររហូតដល់24 frame ហ្នឹងគឺបាន1 second បាទអញ្ចឹងនៅក្នុង1មានន័យថា60 second ស្មើនឹង1នាទីបាទហើយបើសិនជាយើងជ្រើសរើសទៅលើ30 frame នៅក្នុង1 second អញ្ចឹងមានន័យថាវីដេអូរបស់យើងដើររហូតដល់30 frame ទៅបាន1 second បាទខុសពីខាងលើគឺ24 frame វាដើររហូតដល់24នោះទៅបាន1 second អញ្ចឹងវារៀងយឺតជាងខាងក្រោមបាទអញ្ចឹងបានថាបើសិនជាបងប្អូនយកធ្វើជាវីដេអូធម្មតាអីយើងអាចយកកម្រិតត្រឹម30 frame ឬក៏20ជាងអីហ្នឹងបានតែបើយើងចង់ធ្វើជាវីដេអូ slow motion វីដេអូលក្ខណៈថារៀងធំរឿងវែងអីចឹងលក្ខណៈរឿងអីចឹងយើងអាចធ្វើយកទៅលើ frame ធំបាទអញ្ចឹង frame កាន់តែធំវីដេអូយើងកាន់តែរៀងយឺតបាទអញ្ចឹងឧទាហរណ៍ថាយើងមើលទៅរកទៅលើ preset ណាមួយមកដើម្បីដឹងថាតើ frame វាមានបែបម៉េចបាទឥឡូវយើងចូលទៅរកមកឥឡូវខ្ញុំយក digital SL នេះមកចុះអញ្ចឹងចុចកន្លែងសញ្ញាព្រួយមកហើយវាមាន18 Full HD បាទដូចគ្នាប៉ុន្តែវាខុសទៅលើបាទនេះគឺ18 Full HD RAM 24បាទនឹងសម្រាប់យើងធ្វើការតវីដេអូបានដូចគ្នាហើយនេះគឺជា frame បាទអញ្ចឹងវាមាន480p បាទគឺមានទំហំប៉ុណ្ណឹងហើយគឺយើងមាន frame របស់វាគឺមាន50ទៅ60 frame បាទអញ្ចឹងយើងអាចធ្វើជាវីដេអូលក្ខណៈ slow motion វីដេអូរឿងអីរៀងធំអីយើងអាចយកកម្រិតប៉ុណ្ណឹងបានបាទអញ្ចឹងកុំឲ្យខាត់ពេលទៀតយើងចូលទៅខាងដើមវិញអញ្ចឹងបើយើងកំណត់នៅក្នុងឲ្យបងប្អូនជ្រើសរើសទៅលើទំហំ AOI 18p 29.97 frame បាទអញ្ចឹងនៅក្នុងកម្រិតក្នុង1វិនាទីយើងបាន29ឬ30 frame ហ្នឹងហើយបាទឥឡូវយើងជ្រើសចុចលេខមួយមកហើយបងប្អូនចុចពាក្យថាអូខេឬក៏កន្លែងនេះគេឲ្យយើងសរសេរឈ្មោះបាទនៅក្នុង sequence របស់យើងអញ្ចឹងយើងអាចធ្វើការសរសេរដាក់ឈ្មោះអីក៏បានដែរតែបងប្អូនទេលើឧទាហរណ៍ថាយើងសរសេរថាវីដេអូទី1ចុះអូខេតមកទៀតយើងចុចពាក្យអូខេមកបាទអញ្ចឹងកន្លែងនេះគឺជា sequence របស់យើងបាទដើម្បីយើង add វីដេអូដាក់ហើយដើម្បីធ្វើការគ្រប់គ្រងនៅក្នុងចំណុចខាងក្រោមនេះគឺក្នុង timeline ហ្នឹងគឺវាមានដូចជា3គឺទៅលើអក្សរ V ហ្នឹងគឺតំណាងឲ្យវីដេអូបាទអញ្ចឹងវីដេអូទី1ទី2ទី3បាទហើយខាងក្រោមនេះគឺមាន3ដូចគ្នាគឺតំណាងទៅលើសំឡេងបាទនៅទី1ទី2និងទី3បាទនេះបងប្អូនគឺសំឡេងបាទហើយសញ្ញារូបភ្នែកនេះគឺជាវីដេអូរបស់យើងបាទហើយបើសិនជាបងប្អូនចង់បង្កើតទៅលើ template ឬក៏ទៅលើ preset របស់យើងខ្លួនឯងណាដើម្បីដាក់ទៅលើទំហំខ្នាតដែលបងប្អូនចង់បានគឺបងប្អូនអាចចូលទៅកន្លែងដដែលសិនមកគឺទៅលើ new item ហ្នឹងមកយក sequence មកបន្តមកទៀតចូលទៅកន្លែង setting បាទកន្លែង setting បងប្អូនចូលទៅកន្លែងនេះគឺយើងចុចនៅលើត្រង់ edit mode បាទ edit mode ហ្នឹងគឺយើងអាចជ្រើសទៅលើ custom បាទ custom នេះមកតបមកទំហំដែលយើងចង់បានគឺទំហំបែបណាកម្រិតណាប៉ុណ្ណាគឺយើងអាចជ្រើសរើសបាន
ចឹងខ្ញុំសេឧទាហរណ៍ទេបងប្អូនចង់បានកម្រិតណាបងប្អូនសរសេរកម្រិតដែលបងប្អូនចង់បានមកបាទអញ្ចឹងយើងដាក់10 24 គុណនឹង10 92ឧទាហរណ៍បាទបន្តមកទៀតអញ្ចឹងនៅក្នុងចំណុចហ្នឹងយើងមើលតែ2ចំណុចទេគឺចំណុចទៅលើ frame size ហើយនឹងទៅលើ simple rate បាទអញ្ចឹង simple rate វាគឺយើងយកត្រឹមប៉ុណ្្នឹងមកគឺអាចប្រើបានហើយយើងមិនចាំកែទេយកតែ 48000 នឹងបានហើយអូខេតមកទៀតកន្លែងនេះគេឲ្យយើង save preset បាទជារបស់យើងនៅពេលដែលថ្ងៃក្រោយយើងចង់យក preset មួយនឹងមកប្រើវិញគឺយើងគ្រាន់តែចុចនៅក្នុង custom ហើយយើងនឹងអាចឃើញ preset របស់យើងដែលយើងបាន save ទុកអូខេអញ្ចឹងយើង save មកកន្លែងនេះគេឲ្យយើងសេឈ្មោះនៅ preset របស់យើងបាទអញ្ចឹងយើងសេដាក់ថា simple ឧទាហរណ៍ថា frame size ចុះ frame size ទី1អូខេបាទ frame size ទី1អូខេបែបហ្នឹងមកហើយបងប្អូនចុចទៅលើ description យើងអាចថា video simple ឧទាហរណ៍អញ្ចឹងបាទ video simple ហើយយើងចុចពី OK មកបាទអញ្ចឹងវានឹងបង្ហាញទៅលើ custom របស់យើងបាទនេះគឺជា custom របស់យើងហើយមាន frame size ទី1អញ្ចឹងបងប្អូនចុចកន្លែងហ្នឹងមកហើយបន្តមកទៀតយើងចុចពី OK បាទបាទអញ្ចឹងនេះបងប្អូនឃើញគឺជាតម្រងមួយដែលយើងចង់បានជាខ្នាតតម្រង4ជ្រុងជារាងត្រវែងជាស្រ័យគឺតម្រងណាដែលបងប្អូនចង់បានជា4ជ្រុងជាខ្នាតបែបជា HD Full HD ឬក៏ 4K អីចឹងបងប្អូនអាចធ្វើការកំណត់ទៅលើទំហំ frame size របស់យើងទៅគឺនឹងបានទំហំហ្នឹងហើយបាទអ្វីដែលសំខាន់នៅក្នុងការយើង save preset របស់យើងហ្នឹងគឺយើងចង់បានទំហំប៉ុណ្ណាគឺយើងអាចធ្វើការ save ទំហំប៉ុណ្ណឹងឬក៏យើងកំណត់លើទំហំប៉ុណ្ណឹងហើយយើង save យកតែម្ដងបាទបន្តមកទៀតបងប្អូនចង់បានថាឥឡូវកុំឲ្យពិបាកក្នុងការកើតដដែលឬចូលនៅក្នុង new item ឬក៏ចូល control n ឬក៏ចូលក្នុង file sequence គឺវាច្រើនអញ្ចឹងយើងគ្រាន់តែចូលទៅ copy ឧទាហរណ៍ថាបងប្អូនចុចទៅលើរូបនេះមួយមកលើ template ជាស្រ័យគឺលើ preset របស់យើងដែលយើងបានមានស្រាប់នឹងហើយមកហើយយើងចុច control អក្សរ C បាទបន្តមកទៀតចុច control អក្សរ V អូខេបាទអញ្ចឹងចំណុចទាំងហ្នឹងបងប្អូនអាចធ្វើការនេះឃើញបងប្អូនគឺវានឹងមកបាទហើយយើងចង់បានមួយនេះគឺ Full HD យើងគ្រាន់តែចុចទៅលើនេះមក control អក្សរ C ហើយ control អក្សរ V មួយទៀតមកបាទអញ្ចឹងវានឹងបានទំហំនឹងមួយទៀតហើយបាទអញ្ចឹង4នេះឃើញបងប្អូន template ជាស្រ័យគឺ sequence របស់យើងក៏បាន4ហើយបាទអញ្ចឹងនៅក្នុង4ហ្នឹងបងប្អូនវាអត់មានទៅលើការ replace ទៅលើ name លើអីឲ្យយើងនៅពេលដែលយើង copy ទេអញ្ចឹងយើងអាចធ្វើការសរសេរឈ្មោះនៅហ្នឹងមកដើម្បីកុំឲ្យច្រឡំគ្នានៅពេលដែលយើងធ្វើជាវីដេអូអីផ្សេងដែលយើងងាយស្រួលក្នុងការចងចាំណាបាទឥឡូវយើងសរសេរថាវីដេអូទី2ទី3ចឹងចុះដើម្បីងាយស្រួលចំណាំបាទបាទអូខេហើយការដែលយើងសរសេរឈ្មោះបានហ្នឹងបងប្អូនគ្រាន់តែ select បែរខាងឆ្វេង2ដងទៅវានឹងចេញមកហើយដើម្បីឲ្យយើងធ្វើការ edit ទៅលើអក្សរជាឈ្មោះរបស់យើងណាបាទអូខេវីដេអូទី4អូខេអញ្ចឹងនៅក្នុងចំណុចនៃការបង្កើតទៅ sequence ហ្នឹងចំណុចដែលសំខាន់ឲ្យបងប្អូនចេះបង្កើតទៅលើ sequence ចេះបង្កើតទៅលើទំហំ frame size ដែលបងប្អូនចង់បានហើយមួយទៀតឲ្យបងប្អូនមកស្គាល់នៅចំណុចបាទខាងក្រោម timeline របស់យើងហ្នឹងគឺវាមានពាក្យទៅលើបាទបងប្អូនបានដឹងហើយគឺវាមានចំណុចទៅលើហ្នឹងគឺមានវីដេអូហើយនឹងសំឡេងបាទដែលយើងអាចធ្វើការគ្រប់គ្រងកាត់ជាបំណែកណាមួយឬក៏កាត់តវីដេអូផ្នែកផ្សេងៗដែលបងប្អូនចង់បានបាទ
អញ្ចឹងនៅក្នុងចំណុចមិញហ្នឹងគេនិយាយថាយើងអាចបានដាក់តែ3ទេនៅក្នុងsequence របស់យើងតែនៅវីដេអូបន្ទាប់ទៀតនឹងមានការបង្ហាញបាទយើងអាចដាក់វីដេអូប្រហែលក៏បានដែរឲ្យតែបងប្អូនកុំព្យូទ័របងប្អូនហ្នឹងអាចធ្វើការមានដំណើរការល្អឬក៏អាចធ្វើការដំណើរការបានដោយមានបញ្ហាអីបាទអញ្ចឹងចំពោះវីដេអូនេះផងដែរក៏មិនចំត្រឹមនឹងហើយបើសិនជាមានអ្វីដែលខ្វះខាតឬក៏បញ្យល់ទៅអត់ចំគោលដៅឬក៏ចំណុចណាមួយដែលបងប្អូនគាត់ថាមិនទាន់ច្បាស់លាស់អីធ្វើការ comment ខាងក្រោមមកខ្ញុំនឹងធ្វើការបង្ហាញបន្តទៀតបាទអញ្ចឹងកុំភ្លេចជួយ Subscribe Channel YouTube ខ្ញុំមួយផងអរគុណសូមជម្រាបលា